មិនចង់ឈឺក្រពះសូមជៀសវាងអាហារទាំងនេះអ្នកមិនចង់ឈឺក្រពះមែនទេបើដូច្នេះមែនសូមប្រយ័ត្នអាហារដែលអ្នកបរិភោគខាងក្រោមនេះយើងសូមណែនាំអាហារមួយចំនួនដែលធ្វើទុកដល់ក្រពះដូច្នេះអ្នកគួរជៀសវាងអាហារហឹរយោងតាមអ្នកជំនាញផ្នែករំលាយអាហារហឹរដូចជាគីមឈីមីហឹរខ្ទឹមសម្ទេសមរេចជាដើមធ្វើឲ្យបរិមាណអាស៊ីតក្រពះកើនឡើងហើយដំបៅក្រពះកាន់តែធន់ធ្ងរទន្ទឹមនឹងនេះវាគឺជាអាហារដែលនឹងធ្វើឲ្យរលាកស្រទាប់ក្រពះដោយហេតុនេះធ្វើឲ្យការឈឺក្រពះកាន់តែធន់ធ្ងរវាថែមទាំងអាចនាំឲ្យមានការហូរឈាមក្រពះដល់គ្រោះថ្នាក់បំផុតអាហារឆៅបន្លែឆៅមុខម្ហូបឆៅដូចជាបន្លែឆៅធ្លាប្រហិតត្រីបង្គាឬសាច់សុទ្ធតែជាមុខម្ហូបដែលមិនបានកែច្នៃតាមកម្ដៅដូច្នេះហើយវាអាចផ្ទុកបាក់តេរីនិងប៉ារ៉ាស៊ីតជាច្រើនប្រភេទបំផ្លាញក្រពះការទទួលទានអាហារទាំងនេះជាប្រចាំមិនត្រឹមតែបណ្ដាលឲ្យរាគឈឺពោះថែមទាំងនាំឲ្យកើតជំងឺរលាកក្រពះទៀតផងជាមួយគ្នានេះនៅពេលដែលអ្នកញ៉ាំអាហារទាំងនេះអ្នកក៏ងាយនឹងឆ្លងមេរោគបាក់តេរីដែលបណ្ដាលឲ្យពុលក្អួតឈឺពោះដូច្នេះហើយដើម្បីការពារសុខភាពអ្នកគួរតែកំណត់ការទទួលទានអាហារឆៅអាហារជៀនបំពងមានជាតិខ្លាញ់អាហារបំពងមានផ្ទុកប្រេងនិងខ្លាញ់ច្រើនអាហារជៀនធ្វើឲ្យពិបាករំលាយអាហារក្នុងក្រពះការប្រើប្រាស់ជាប្រចាំនៃក្រុមអាហារនេះក៏ប៉ះពាល់ដល់បេះដូងនិងអាចកាត់បន្ថយលំហូរឈាមទៅកាន់ក្រពះផងដែរអ្នកអាចប្រឈមមុខនឹងរោគសញ្ញាជាច្រើនទៀតដូចជាហាមពោះការមិនរំលាយអាហារនិងរាគជាដើមអាហារជូររាល់អាហារដែលមានជាតិ fermented ដូចជាប្រហុកពងទាប្រៃឬផ្លែឈើជូរដូចជាក្រូចឆ្មាអំពិលក្រូចថ្លុងនឹងធ្វើឲ្យកម្រិតអាស៊ីតក្រពះកើនឡើងហើយស្រទាប់ការពារនៃភ្នាក់ងាររំអិលត្រូវខូចខាតក្នុងពេលជាមួយគ្នានេះពួកគេក៏ងាយនឹងបង្កការឈឺចាប់ក្រពះផងដែរដែលជារឿយៗអមដោយរោគសញ្ញាដូចជាក្រហាយទ្រូងពិបាករំលាយអាហារជាដើមអាហារដែលមានជាតិស្ករច្រើនអាហារផ្អែមដែលមានជាតិស្ករច្រើនដូចជានំខេកសូកូឡាស្ករគ្រាប់ឬភេសជ្ជៈបានញ៉ាំពេលឈឺពោះអាចបណ្ដាលឲ្យរាគនិងជំរុញការផលិតអាស៊ីតបន្ថែមទៀតនៅក្នុងទឹកក្រពះធ្វើឲ្យការឈឺចាប់កាន់តែធ្ងន់ធ្ងរទន្ទឹមនឹងនេះអាហារផ្អែមងាយនឹងបង្កឲ្យធាត់លើសទម្ងន់លើសឈាមទឹកនោមផ្អែមនិងជំងឺបេះដូង